ចាសសូមគោរពជម្រាបសួរបងប្អូនប្រិមត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ទាំងអស់គ្នាចាសថ្ងៃនេះផងដែរខ្ញុំនឹងលើកយកព័ត៌មានកំសាន្តមួយមកជម្រាបជូនទៅកាន់បងប្អូនប្រិមត្តទាំងអស់គ្នាបានជ្រាបផងដែរចាសក៏មានចំណងជើងថាសម្រាប់7 2ឆ្នាំទីបំផុត DJ ក្តឹបត្រៀមចេញបទថ្មីអត្តន័យផ្លាយពីមុនចាសអញ្ចឹងមុននឹងចូលទៅដល់ខ្លឹមសារនៃព័ត៌មានចាសសូមបងប្អូនកុំភ្លេចជួយចុច Subscribe លើ Channel នេះខ្ញុំអ្នកមួយផងណាចាសដើម្បីទទួលបានព័ត៌មានក៏ដូចជាចំណេះដឹងថ្មីថ្មីជារៀងរាល់ថ្ងៃពី Channel នេះខ្ញុំផងដែរចាសអញ្ចឹងដើម្បីកុំឲ្យខាតពេលយូរចាសសូមតាមដានជាមួយនេះខ្ញុំទាំងអស់គ្នាចាសប្រិយមិត្តជាច្រើនច្បាស់ជាបានដឹងហើយថាតារាចម្រៀង Rap ដែលល្បីឈ្មោះ DJ ក្តឹបបានឃ្លាតចាសបានឃ្លាតឆ្ងាយពីសង្គមសិល្បៈអស់អស់មួយរយៈចាសដែលមកទល់នឹងពេលនេះគឺរយៈពេល2ឆ្នាំហើយដែលលោកមិនបានបញ្ចេញស្នាដៃថ្មីថ្មីនៅក្នុងការនិពន្ធចម្រៀងថ្មីថ្មីផ្សេងផ្សេងចាសចាស់ស្ដែងការពីពេលថ្មីថ្មីនេះដែរតារាចម្រៀងដ៏កំសត់រូបនេះបានដាក់ចិត្តបង្ហាញស្នាដៃថ្មីរបស់ខ្លួនជាថ្មីស្របពេលដែលអ្នកគាំទ្រជាច្រើនតែងតែទន្ទឹងរង់ចាំអស់ពេលជាយូរជាមួយនឹងនេះដែរចាបទថ្មីដែលលោកបានបញ្ចេញនេះទោះបីខ្លីមិនចាមិនទាន់ពេញលែងយ៉ាងណាក្ដីក៏អ្នកគាំទ្រជាច្រើនហាក់ដូចជាពេញចិត្តខ្លាំងតែម្ដងចានៅក្នុងបទថ្មីនេះដែរមានចំណងជើងថា Fly ដែលមានអត្ថន័យម្ដងនេះចាពិតជាផ្លែកជាងមុនទៅទៀតមិនថាសាច់ភ្លេងនិងអត្ថន័យទាំងស្រុងទេពិតជាពិសេសចាក៏តាក់ទាញអ្នកគាំទ្រជាច្រើនថែមទាំងចង់ឲ្យចាថែមទាំងចង់ឲ្យចេញនៅចំរៀងពេលឆាប់ឆាប់នេះផងដែរបន្ទាប់ពីស្ដាប់បទចម្រៀងនឹងបានឃើញស្នាដៃរបស់លោកសាជាថ្មីចាក្រោយសម្រាប់ពីការនិពន្ធជាច្រើនឆ្នាំអ្នកគាំទ្រជាច្រើនក៏នៅតែស្រឡាញ់ចូលចិត្តនិងគាំទ្របទចម្រៀងលោកដដែលចានេះបងប្អូនរូបភាពបងកូនចា៎អញ្ចឹងចំពោះព័ត៌មាននេះដែរគឺមានតែប៉ុណ្្នឹងចា៎សូមអរគុណសម្រាប់ការតាមដានស្ដាប់របស់ពុកម៉ែបងប្អូនផងដែរចា៎